អូយ ជួយស្រាយចំណង ស្រាយចំណង ស្រាយចំណង ស្រាយចំណងឲ្យលឿនទៅ ស្រាយផង តែធីម លើកនេះខបយនេះគេទម្លាក់ទឹកជ្រោះ អត់ទេ ធ្វើបែបនឹងបានទេ មនុស្សខុសត្រូវឲ្យច្បាប់ចាត់ការណា បើមិនចឹងមានច្បាប់ធ្វើអី? ខ្ញុំថាពេលនេះចាប់អាកបយនេះគេចងទៅល្អជាង ចាំមកជួយដល់ប៉ូលីស ចងវាម្ដង អាលឿនមក អូយ ជាងឯងយកកំភ្លើង ឯងឯងឯង អូយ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  នេះកុំចូលមកវិញ ថ្ងៃសិលមិនមែនមានតែមួយថ្ងៃទេវិញ មួយខែមាន4ដង អអូយ អ្នកណាគេហ្នឹងនេះ? ថមមី ថមកលោកមី ម៉ា អូយ អូយ ចាំមិនហើយ ចាំមិនហើយកូន ម៉ា បងធីម កើតអីខ្លាំងទេ? ឈឺត្រង់ណាទេបងហ៎? អាប្តីជើងល្អ មុខក៏មិនឃើញ វិញ្ញាណក៏មិនឃើញ មិនដឹងតាមរឬឲ្យធូបតាមណាល្អទេ អើយ បាយពីគិតលុយ ទេហឹម20បាត នេះ អឺតាពីតាមានឃើញតាផានខ្លះទេហ្នឹង? អើយ មិនឃើញទេ ទៅទៅ មកតាមណាទៅតាមហ្នឹង អើយ ជួបមានតែខ្យល់អីសោះ ឯងនេះលេងមើលពេលវេលាសោះ អើយ តាផាន ឯងទៅមកពីណាហ្នឹងណា? អឺយើងមិនគួរសួរសោះ មែនហើយ ឯងមិនដែលខ្វល់ពីខ្ញុំទេ មិនដែលខ្វល់អី បើមិនដែលសួរធ្វើស្អី? ហេតុអីហ៎ សួរថាយើងនេះទ្រាំមិនបានទេវើយ អូយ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  ឯងចង់ទៅណាមកនេះនេះ? អឺឯងដឹងទេហា យើងទ្រាំអត់បានទេ បាត់ទាំងថ្ងៃទាំងយប់បែបនេះ ឯងក៏ប្រាប់ថាឯងទៅដេកតាមសន្តាគារជាមួយអាតាពេទ្យ អើយ នាងពីរនេះ ឯងកំពុងថាថាយើងនឹងពេទ្យស្អីគ្នា បើគ្មានស្អីគ្នា ស្មានថាបាត់ទៅទាំងយប់ទាំងថ្ងៃបែបហ្នឹងហ៎? អេគឺគឺគឺ យ៉ាងម៉េច? អើយអើយ ធ្វើឲ្យ អើយអើយអើយ លោកអាយលោក វាគួរតែខឹង វាជារឿងរត់ទៅណាត្រឡប់មកវិញភ្លាមមកអាតប៉ែនេះ អើយអើយ បាយលោកអេ ទៅមើលមុខផងហ៎ អើយ ចូលមកទៅណានេះ? អឺខ្ញុំទៅសិនហើយណា ព្រោះស្អែកនេះត្រូវទៅចំការស្ថានសួងពីព្រឹកតែម្ដង ទៅតាមផែនការដែលយើងបានត្រៀមទុក ធ្វើឲ្យបានល្អបំផុត លោកមិនគិតទេថានាងបុនកំពុងត្រូវលោកប្រើនាងធ្វើជាឧបករណ៍? អឺវាអាស្រ័យលើថាអូននេះធ្វើឲ្យប៊ុនធីរ៉ាជឿសម្ដីអូនប្រប៉ុណ្ណានោះ អឺបងធ្វើដើម្បីអូនណា អូនធ្វើដើម្បីបង ប៊ុនធីរ៉ានឹងទទួលប្រយោជន៍ពីយើងណា ចា អូននឹងធ្វើឲ្យល្អបំផុត ហ៎ អឺបងទៅសិនហើយ ចា អនៅនាងប៊ុន នេះពេទ្យធីម យ៉ាងម៉េចទៅហើយហ្នឹង? អខ្ញុំខ្ញុំអីទេ នេះចាត់ការមនុស្សរបស់ក្រើផុនយ៉ាងណាទៅ? ខ្ញុំឲ្យកម្មករចាំហើយ នៅនាងកុំបារម្ភអីណា គ្មានផ្លូវរត់ណាដាច់ខាតរត់ណាបានទេ នេះបានន័យថាលោកក្រើផុនមិនទាន់ដឹងថាយើងចាប់ខបយនេះគេ បើគេដឹង គេនឹងតាក់តងមកជាមិនខានទេ នេះខ្ញុំកំពុងបារម្ភពីរឿងការងារស្អែកនេះ អើពិធីត្រូវតែមាន យើងនឹងធ្វើដូចជាគ្មានអ្វីកើតឡើង ព្រោះអ្វីដែលយើងបានទទួលដឹងគឺជាអារម្មណ៍ល្អណាស់ ដែលធ្វើឲ្យយើងមានទឹកចិត្តចំពោះវត្ថុមានជីវិត ដោយមិនចាំបាច់បែងចែកសត្វនិងមនុស្សទេ ខ្ញុំដឹងហើយ ក៏ត្រូវអរគុណនាយដែរ ដែលព្យាយាមជួយក្មេងៗ ខ្ញុំក៏ត្រូវអរគុណនាងដែរ ដែលជួយខ្ញុំចាត់ការ នេះត្រូវអរគុណដេតដួងតារាកានច្រើនជាងណា គេសែនចេះនិងស្រឡាញ់នាយពេទ្យធីម ខ្ញុំមិនដែលមានអារម្មណ៍មានក្តីសុខបែបនេះពីមុនមកទេ ក្មេងៗក៏ដូចគ្នា ហើយក៏សង្ឃឹមថាហេតុការណ៍កើតឡើងលើកនេះនឹងចាំដាស់តឿនពួកយើងគ្រប់គ្នាឲ្យចេះគោរពធម្មជាតិហើយនឹងមនុស្ស អ្នកនាងត្រឡប់ទៅសម្រាប់ទៅ ស្អែកនេះអ្នកនាងមានអ្វីត្រូវធ្វើច្រើនទៀតណា អ្នកនាងត្រឡប់ទៅត្រៀមកម្លាំងឲ្យច្រើនច្រើនទៅ ត្រូវតស៊ូ អឺខ្ញុំលាសិនហើយ ពិតណាស់បងចង់មកតាំងពីយូរហើយតែក៏ជួនចាំទីពាក់ខ្សែក៏5ខ្សែចិត្តបងនៅចំការរហូតនឹងអូសួស្តីលោកក្រផុនអូសួស្តីលោកក្រផុងអាជំរាបសួរសៀណែលោកក្រផុនមកលឿនតែយឺតជាងខ្ញុំទេណាណែខ្ញុំស្មានតែលោកអត់មកទេមិនក៏គិតថាខ្ញុំមិនមកបើខ្ញុំគិតទៅទីណាណាខ្ញុំត្រូវតែទៅឲ្យដល់ជាពិសេសចំការស្ថានសួងពិតទេអ្នកនាងប៊ុនធីរ៉ាត្រូវតែអញ្ចឹងហើយថ្ងៃនេះប្រៀបដូចជាថ្ងៃរមញៀនទៅបបួលលោកសុំស័កមកដែរព្រោះថាលោកសុំស័កគេជាមនុស្សស្រឡាញ់សត្វអញ្ជើញចូលពិធីល្អជាងអូយនិយាយបានល្អណាស់អូនប៊ុននេះអាធីឯណារបស់លឺអាអូយបញ្ញាប់ទៅណារបស់ស្អីទៅទៀតអានេះរបស់ដែលលឺទិញមកផ្ញើនៅនឹងប៊ុនធីរ៉ានោះអីអូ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 មែនហើយមែននេះភ្លេចទៅយកសិនពុកធួយអូនេះបន្តិចទៀតខ្ញុំមកវិញទាប្រាប់អូនប៊ុនធីរ៉ាផងបន្តិចទៀតព្រះអង្គម្ចាស់ទី14នឹងត្រឡប់មកនៅក្នុងចិត្តរបស់អូនប៊ុនធីរ៉ាទៀតអាពុកធួយអាទីអាឆ្កែមើលយងហោះអើយទានិយាយស្អីនេះនិយាយមិនព្រោះសោះខ្ញុំទៅសិនហើយទាខ្ញុំចូលស្ដាប់ហើយនាយក្រផុនថាកែឡានបែននិងអាធីកដាលមកហើយសុំមើលតិចមកថមីអើនេះឯណាខ្ញុំសុំមើលខ្លះមកចាំមើលថាមានអ្នកណាមកខ្លះហើយនាយក្រផុននេះគេដឹងទេថាយើងចាប់ខបុយនីគីបានហើយយើងក៏ធ្វើយ៉ាងម៉េចទៅថាតែនាយខបុយនីគីនេះពេលនេះវាយ៉ាងម៉េចទៅហើយណោះអើយលែងយើងទៅវៃលែងយើងវើយពួកឯងគ្មានសិទ្ធិមកខុបខាងយើងចឹងទេវើយអូយអូយលឿនលឿនអើយជប់អើយចាំផងមើលអើយសប្បាយចិត្តណាអេអេមានអ្នកណាតែងខ្លួនហួរនិយមទេអូហួរសម័យខ្លះទេហាអូយភ្លេចហើយហ៎នៅចំការស្ថានសួងយើងនេះមានពិធីណាថ្ងៃនេះពួកបណ្ដាសេដ្ឋីទាំងឡាយមកយកសេះមកប្រកួតណែពួកយើងត្រូវតែងខ្លួនខបយបែបនេះទៅវាមានអារម្មណ៍ជាសេះអីពេលនេះអត់មានអ្នកណាចង់ធ្វើជាខបយនេះគីទេអ៊ំអើយណែមែនហើយព្រោះថាតែងខ្លួនទៅស្ទាយយើងនេះល្អបំផុតហើយហាមរៀនតម្រាប់តាមគេវាមិនសមនឹងខ្លួនយើងទេណែឈប់ហើយមនុស្សខ្លះហ្នឹងមិនចេះពិចារណាភាពត្រឹមត្រូវភាពល្អអាក្រក់សោះឃើញហើយឈើថ្លើមតែងខ្លួនបែបនេះគឺល្អបំផុតហើយណាមីងយើណែទៅរកពេទ្យធីមល្អជាងណាតើយើងតើទៅពួកយើងទៅរកពេទ្យធីមហេតុអីក៏ទៅរកពេទ្យធីមហេតុអីទៅរកអង្គផានអង្គផានអង្គផានបាទក្មួយនេះគេយ៉ាងម៉េចទៅហើយ នៅទេខ្ញុំស្រែចំណងឲ្យវាចូលប្រគុណឲ្យផឹកទឹកផឹកភក់ហើយយកវាទុកកន្លែងដើមឲ្យលោកពេទ្យទីយ៉ាងណាក៏ដោយណាអាកបនីគីនេះដឹងអាចកំាំងរឿងដេតដួងតារាកានអ្នកនាងប៊ុនធីរ៉ាហៅប៉ូលីសមកពិធីដែរមិនបាច់បារម្ភទេបើសិនជាមានរឿងអីអាកបនីគីជាសាក្សីឲ្យយើងមិនខានទេបើវាមិនព្រមយើងមិនដឹងថាវាព្យាយាមសម្លាប់ពួកយើងហើយចាប់ក្មេងៗធ្វើបាបទៀតណាអើយបែបនេះជាប់គុកថើមក្បាលហើយបើវាមិនព្រមខ្ញុំមានផែនការសកួរទៀតផែនការទី2មែនហើយវារត់មិនរួចទេអើយមកធ្វើអីមើលវាកាយហ៎ឯងព្យាយាមរំលោភយើងតាមមែនទេហ៎អើយឈួតគិតតែខ្លួនឯងទេដឹងនេះគឺឯងនឹងហើយឯងចាប់ពួកយើងជាចំណាត់ខ្មាំងខំខាំងគំរាមកំហែងបំបត្តិសេរីភាពឯងធ្វើបាបរាងកាយរបស់ថបមីធ្វើបាបរាងកាយបងធីមបន្ទាប់ពីនោះឯងក៏ចាប់រំលោភយើងធ្វើឲ្យបង្ើយទៀតឈួតអ្នកណាទៅហ៊ានធ្វើទៅរួចទៅឯងមុខដូចប្រផែនោះចាំមើលប៉ូលីសគេជឿអ្នកណាគេ វាអាស្រ័យលើសាក្សីនិងភស្តុតាងគ្រាន់តែជាសាក្សីបុគ្គលនោះជាអ្វីដែលអះអាងអំពើឯងបានល្អបំផុតហើយសាក្សីបានលែនមាន1 2 3 4អូយច្រើនរាប់មិនអស់ទេបែបនេះណាឯងមិនរួចពីជាប់គុកទេណែយើងប្រាប់ឲ្យដឹងណាបើសិនជាឯងជាប់គុកដោយក្តីបែបនេះឯងចូលទៅនៅក្នុងគុកឯងត្រូវតែជួបនឹងអ្វីហ៎អូអឺអឺអើយកំណាកំណាកំណាអើឯងនិយាយដូចជាធ្លាប់ទៅអូណែឯងសាកក៏តែច្បាស់ណានេះជាឱកាសលើកចុងក្រោយបើឯងព្រមបដូរសាក្សីមកនៅខាងយើងនិយាយការពិតប្រាប់ប៉ូលីសទៅអូខេទេមិនទេឬក៏ឯងចង់ដូចជាដេតដួងតារាកានដែលជាសេះរកលុយឲ្យវាបានរាប់លានវានៅគិតចង់សម្លាប់នេះសេះនិយាយភាសាមនុស្សមិនបានផងបើបែបនេះមនុស្សដូចជាវានេះមិនសម្លាប់មនុស្សដូចជាឯងហ៎មិនទេមិនទេអត់ទេអត់ទេចាំខ្ញុំផងចាប់ឡើងមកនេះយ៉ាងម៉េចហើយបានសម្រេចទេបាឡែនលូប៉ាអើយវាចិត្តហឹងណាស់គួរក្បាលស្ពឹកដូចជាគិតមិនទាន់ពួកយើងបាននិយាយឲ្យវាស្ទាក់ស្ទើរហើយវាកំពុងតែប្រើពេលសម្រេចចិត្តថានៅឬក៏ចង់ស្លាប់នោះយើងត្រូវឲ្យពេលកបយនីគីណាដូចជាបាឡែនថាយើងត្រូវចាំចាំត្រូវចាំអូយអើយយល់សពឃើញការប្រយោគបាញ់សោះហើយម៉ែដួងសបត់មានតែអីចេញមកតាំងព្រលឹមហ្នឹងបែរហើយស្រីស្អាតមករកពីព្រលឹមមានន័យថាអូនបឹមបារីកាអូយម៉ែដួងសបត់មករកអីពីព្រលឹមបានន័យថាម៉ែដួងសបត់មានអីឲ្យខំជួយហើយចាថ្ងៃនេះខ្ញុំមានតំណែងថ្មីយកមកជូនមេឃុំអាយ៉ាតំណែងថ្មីទៀតហើយម៉ែដួងសបត់ទៀតហើយតែតំណែងលើកនេះណាកំពុងពេញនិយមសមសម្រាប់អ្នកស្រឡាញ់សុខភាពបាទបាទបាទបើអ្នកនៅឯវត្តណាអេដូចជាលោកមេឃុំនេះបើប្រើហើយកាន់តែបានផលច្បាស់ណានិយាយទៅចោះម៉ែដួងសបត់អើយទំនិញដែលម៉ែដួងសបត់យកមកខ្ញុំនេះយកលក់ឲ្យអ្នកស្រែចម្ការហើយមិនគួរឲ្យជឿសោះវាបានផលទាន់ចិត្តហើយពេលនេះមិនមែនទេប្រជាកគឺពេញទាំងអស់តែម្ដងអើប៉ិតមែនទេលោកមេឃុំគឺមែនហើយនេះទឹកមុខមិនជឿតែមែនទេនាំម៉ែដួងសបត់ទៅមើលទៅចាហើយមិនសាប្រកាសជាមិនដឹងទេអាយ៉ាអូយយពីក្បាលអូយស្អីគេស្អីគេអូយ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 អីណែឈប់សិនឈប់សិនអាអ្នកណាស្លាប់ឲ្យមានរឿងស្អីទៅស្ងប់ចិត្តសិនទៅម៉ែដួងសបត់នេះគេមានថ្នាំបន្ថែមយកមកឲ្យទៅដេញគេធ្វើស្អីណាអ្នកស្រុកជាចាញ់ណាអើយនេះអីអាហារបំពន់សុខភាពមើលអើយប្តីស៊ីឆ្លងមកដល់ប្រពន្ធមិនយកទេទៅទៅម៉ែណាចែផតទៅយកទៅលក់ឯណាក៏ទៅទៅណាតែស្រុកនេះហាមកលក់ជាដាច់ខាតណាអាមុខហ្នឹងហើយស្ងប់ចិត្តសិនម៉ែឡាំអាប៉ាឈីតអាទៅថាគេធ្វើអីដួងសវណ្ណគេខំយកថ្នាំបន្ថែមមកឲ្យអ្នកស្រុកថាមិនល្អទេយ៉ាងម៉េចណាយកទៅលក់ឯណាយកទៅណាតែក៏មកលក់នៅទីនេះឃើញទេឃើញលទ្ធផលហើយទេនេះពេញមកភូមិមកឲ្យតែងន់គ្រប់គ្នាអើយពោះធំអត់ពោះធំអូយព្រះជួយពោះពេញទៅភូមិអាយ៉ាងម៉េចនេះបានជាប្រពន្ធខ្ញុំទៅជាមានទងន់នេះអាមែនណាពីយ៉ាងម៉េចអាយ៉ាងម៉េចនឹងតាមឯងជប់ជប់ជប់ស្ដាប់យើងខ្លះផងទៅយើងជាមេឃុំណាវើយអាមេឃុំមេឃុំជាល្អចូលដៃជាមួយពួកជនខ្លះតាទៅមេឃុំវាយក៏វាយទៅមេភូអាយអើយអើយពួកមេឃុំឲ្យលឿនឲ្យលឿនអើយជប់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 អីអើយរត់អត់រួចទេរត់ក៏ត្រូវតែរត់ដែរណារត់បញ្ញាប់ទៅណាទៅរកបងធីមអាហាមធ្វើស្អីរត់ទៀតទៅប្រជាជនមកដល់ខ្សែធំហើយអើយបាយបាយអើយមកទៀតហើយមកទៀតហើយអើយចាប់ផងពួកមេឃុំឈប់សិន សិនវិញជប់សិនអាចង្រៃយោជប់សិន។